សំណោះកូនលាន់លាន់មកដងដប់ឆ្លៃឡើងទុកពេញមេឃខៀនយាយពីតតិតទាស់នឹងយាយទៀងពីរឿងកពឹសលីដណ្ដើមគ្នាភ្លក់តតិតពោផ្លាប់តសាបបលយាយទៀងមិនទិលថាធំពហុតតិតថាម៉េចក៏មិនស្កោជ្រុកយាយទៀងថាបុកវិញចាញ់ឆ្ងាញ់ជាងភ្លីតតិតថាតាមអីអងឯងខូចមិននេះកាត់ពូជទៅជីដូនវាស៊ីឡើងលហេមលហាមរឹកក្រលហៀអញក្រៅពីភ្លីដាច់ត្រឹមស្កោជ្រុកយាយទៀងថាចឹងហើយក៏ពូជគាត់ទៅស្លោឡើងស្បត់មិនបង់ពហុសំឡោមួយឆ្នាំស៊ីអស់មកប្រពីព្រោះពីភ្លុកមិនដឹងសាប្រៃកពុះគាត់ពុះស្មើនឹងពពកវិញ្ញាណគាត់ហោកមកអួតថាថ្លៃមើលកញ្ចក់ឆ្នាំប៉ិនក៏ដៃចប់4 10ថ្ងៃបោះចោលម្ដងបេះពីមាត់មកញាត់ទៅជាទឹកមាត់ណាលៀកប្រឡាក់ដល់ខ្នងមួយឆ្នាំមិនដែលស្គាល់សាជូកម្ដងឃើញសបោចចោលឯកោនទៅអត់ពេញតែក្រោមផ្ទះដៀលគ្នាអូឆ្លងគ្នាដេកពុនហ៎អាតែតើថាមិនដូចកពូចវាមានទៅប៉ុនទៅទៀនឆ្លៀកសពុតប៉ះតកូនបែកក្រាន់រឹកបែកក្រាស់ចិត្តមនុស្សខាងណាស់ខាងដេកថ្ងៃបង្គុយត្បាញវិញអង្គុយសំឡក់ត្រល់សង្កល់សំឡឹងសពុតវែកចាយបោះត្រង់ម្ដងម្ដងបាច់សោកដុតអសាញ់មួយថ្ងៃតប់ក្បលក៏មិនរវល់តអូនិយាយលេងមកវិញលេងនិយាយថាចឹងហើយពូជអញកំណាញ់ក៏កំណាញ់ក្រក៏ក្រចោលក្រក៏ក្រងដែរបានល្អចាណាទៅមកឲ្យគាត់មកយកអញអេគាត់តែមិនស្រុកគ្នាដែរអត់ចិត្តថាកាលទៅយកឯងព្រោះឃើញរកខែណាមិនស្រឡាញ់ដល់តែបានគ្នាស្លោមិនដែរឆ្ងាញ់ត្រេកទុកត្រីក្រាញ់បងទាំងសកាស្លោធននេះអញពិបាកលេបរបៀបហងឯងអញមិនចង់ថាកាលពីកំមរឹកគឺហាមេបាដើរកាច់គេពេញទាំងស្រុកនិយាយថាអញខូចខូចយ៉ាងចឹងមែនបើអញសែនសែនពេញមុខមិនដូចពូជគាត់ងាប់មិនជាប់គុកមិនម៉ាយកំប្រឹងកូនកំប្រឹងព្រឹងអេនេះប៉ុនតាកាត់ខាងចាក់គាត់ជាទៀភីងត្រង់នេះជុំវាមែនតែណាជាទៀស្ទុះស្ទេងលេងមកជើងផឹងតតិតបានដល់ក្បាលជាទៀមឹងជាទៀបានអង្វឹងក្បាលតតិតម៉ោងតតិតបានខាក្បាលជាទៀម៉ាងតតិតទាត់ខាងជាទៀរងផងតតិតទូបានតឡោកដុំសំពងជាទៀឬសូមាតតិតទូដល់មកដៃម៉ាត់យទៀងជួចចាប់ហែកខោខ្វាក់តតិតស្រែកងោកូនជ្រូកស្រែកងាក់ទូខ្វាក់ក៏ហែកអាវយទៀងខ្លោចអូនមកតាំងចានគ្នាដួលឲ្យសង់ជ្រុងយទៀងអាំងស្បោងតតិតអាំងតោយជារុញទៅតតិតរុញមកអាលុំទាំងតោអារ៉ាក់ខ្មោចម៉ែផើលនៅស្រុកគេមើលលាន់តែមាសតមន់តកុយតកែតពតបានរត់តពតបានរែតបងតម៉ែចាប់បានដល់រែជួយគ្នាជួយគ្នាផ្អើលឲ្យពួកកាយស្រីស្រីចំណៅឯដីក៏ពីចំតាត់ស្រែចេះស្រីស្រីធ្វើអីកើតយទៀងចៅគ្នាទាល់តែលៀមណែជាប់តែទឹមឯកបាយចានឆ្នាំងស្ថិតក្រំក្រំរលំតំក្រែងយទៀងស៊ូទេងឬសូក្រាំងតែទឹកស្ទុះក្រោះអូសលាយយ៉ាងទៅតាំងចៅគ្នាអហើយដៃប្រុសប្រុសខំមិតទៅចាក់ទៅទឹកស្រីស្រីខំមិតទៅចាក់យទៀងដាក់បំបែកគ្នាលោកទៀងបាយប្រុសជុំដោយប្រុសស្រីជុំដោយស្រីលោកនិយាយឲ្យសាច់ជាប្រុសប្រុសភ្លេចខ្លួនលែងតែទឹកស្រីស្រីភ្លេចគិតលែងយទៀងជាប់តែម្ដងណេះគាត់ក៏គេគ្នាពៀលើលក្ខ័យអស់20គុំមកម្ដងទៀតបាំងលើកោអស់20ក្អមខ្មៃយ៉ាងមិនខ្មងគិតអវិស្រ័យយល់ម៉ែខ្មងកូនគាត់បាក់ឡើងស្ងោអន្តមួយយ៉ាងធំរលំតើមធៀបបែកចានធោ
ជាទាលាន់មាត់ក្រំតែល្មមជាទាតតិតលីផោមរយៈគូខោតតិតរុញទៅជាទារុំមកមេញស្រែកបន្ទោកអើអាកនយើងតតិតស្រាខោចោលស្រឡះមេញមេញយើងខ្មាស់ធ្វើមុខខ្មៅអាខ្លះមិតខ្មើតបើបកោខៅថាថាសរសៅមិនជួយចាប់ជាទាអាមួយថាមិនជួយចាប់តតិតមេញមេញខំមិតមកបើបកោគ្នាអាមួយមកសិតថាតតិតមិនក៏ពងជាអាមួយថាជាព្រជាទាបញ្ញត្តិអើញអត់ទេទេបងខ្លាញ់ទេថាទាណែកំឡែងពងស្នៀតនេះដំណងល្មមក៏ពិតត្រាដោយឲ្យដោយហងកំគិតអង្គិតពីពឿនកំពធូដៃជាទាណែទៀងតតិតតាំងដល់ខ្នាតតិតលក្ខណ្ដាឃើញខ្វាយខ្វាយជាទាស្រែកជួយតតិតស្រែកយាយស្រែកថាបាយឯងមិនជួយគ្នាប្រុសប្រុសទៅចាប់តតិតស្រីស្រីខំមិតទៅចាប់ជាទាចាប់ទល់បូតផ្លែលវីលបេះពីគ្នានៅតោងឆ្កាំងអញកោតតែទឹកត្រឡប់ហើយក៏នៅតែខឹង